សួស្តីបងប្អូនទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីហើយស្រាប់ពុកម៉ែបងប្អូនទៅគាត់ឆ្ងល់ថានៅពេលដែលយើងខានបញ្ចូលលុយជាមួយនឹងស៊ីមទូរស័ព្ទមិនថាស៊ីមមេតហ្វូនឬក៏ស៊ីមសាខាតស្មាតទេតារយៈពេលប្រហែលថ្ងៃទើបក្រុមហ៊ុនកាត់មានថាកាត់ស៊ីមយើងអត់ឲ្យដំណើរការឬក៏លក់ស៊ីមយើងទៅឲ្យអ្នកផ្សេងទៀតនៅពេលយើងខានបញ្ចូលលុយជាងក៏មានសំណួរបងប្អូនគាត់ឆ្ងល់ដែរហើយស្រីតែខ្ញុំក៏ឆ្ងល់ដែរហើយថ្ងៃនេះក៏ជួយធ្វើវីដេអូមួយបង្ហាញចែកពួកបងប្អូនជាចម្លើយរបស់ខ្ញុំគឺតាមរបៀបខ្ញុំដឹងគឺពីក្រុមហ៊ុនដែរគាត់លក់ស៊ីមអញ្ចឹងគឺក្រុមហ៊ុនគេនឹងកាត់មិនថាយើងខានបញ្ចូលលុយគឺនៅក្នុងស៊ីមរបស់យើងទៅគឺក្រុមហ៊ុនគេនឹងកាត់ហើយគឺរយៈពេល90ថ្ងៃអញ្ចឹង90ថ្ងៃគឺវាក្រែលដែរបងប្អូនគឺរយៈពេល3ខែអញ្ចឹង3ខែគឺក្រុមហ៊ុនគឺនឹងកាត់ស៊ីមរបស់យើងចោលហើយតែពេលដែលពួកម៉ែបងប្អូនខានបញ្ចូលលុយអញ្ចឹងនេះគឺជាសំណួរចែកពួកម៉ែបងប្អូនដែលគាត់ឆ្ងល់ហើយក៏ជាចម្លើយសម្រាប់ខ្ញុំហើយសម្រាប់ពួកម៉ែបងប្អូនដែរអញ្ចឹងដើម្បីឲ្យកុំឲ្យកាត់ស៊ីមតាន់ឬក៏ក្រុមហ៊ុនរកស៊ីមនឹងបិទស៊ីមនឹងដំណើរការអត់កើតទេគឺបងប្អូនត្រូវតែបញ្ចូលលុយទៅដើម្បីការពារក្រុមហ៊ុនគេកាត់ស៊ីមអញ្ចឹងរយៈពេល90ថ្ងៃគឺក្រុមហ៊ុនគេនឹងកាត់ស៊ីមជាចោលហើយនៅពេលដែលខានបញ្ចូលលុយអរគុណអ្នកនរគ្នាដូចនេះគឺមានតែខ្លីប៉ុណ្ណឹងទេសម្រាប់ពុកម៉ែបងប្អូនទៅគាត់មានសំណួរដែលថានៅពេលយើងខានបញ្ចូលលុយនៅក្នុងស៊ីមទូរស័ព្ទរបស់យើងតើក្រុមហ៊ុនរបស់យើងនឹងកាត់ដែរទេហើយវីដេអូនេះគឺខ្លីទេហើយជួបគ្នាវីដេអូក្រោយទៀតសម្រាប់បងប្អូននៅគាត់ចង់ដឹងជាមួយនឹងរបៀបនៃការបញ្ចូលលុយឬក៏របៀបនៃការដោះលុយអីគឺអាចធ្វើការខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបាន